ខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណ ខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដានជាមួយនឹងឆានែលរបស់ខ្ញុំចាអរគុណខ្ញុំសូមគោរពតាមដាន